condo របស់ Adam ជាសភា Adam ប Pass ាជាដសំបវូងងបាទបាទដែលនៅសង្កាត់បឹងបលិទ្ធខណ្ឌ7មករាហើយដែល condo នោះសាងសង់កម្ពស់19ជាន់បាទក្នុងការសាងសង់នោះគឺធ្វើឲ្យបាក់ស្រុតផ្ទះអ្នកជិតខាងជាពិសេសប៉ះពាល់ទៅផ្ទះរបស់ស្ត្រីម្នាក់នៅក្រសួងពាណិជ្ជកម្មជាបមាន្ត្រីផងណាបាទជាមមន្ត្រីបាទជាមន្ត្រីនៅក្រសួងពាណិជ្ជកម្មបាទដែលគាត់បានប្តឹងទៅដល់អាជ្ញាធរហើយអាជ្ញាធរអត់មានលទ្ធភាពដោះស្រាយទើបគាត់បន្តប្តឹងទៅខាងក្រសួងនគរូបនីយកម្មនិងសំណង់បាទបាទបាទដើម្បីឲ្យអាដាមជាសភារាដោះស្រាយជូននៅបញ្ហានេះបាទបាទករណីខណ្ឌូហ្នឹងសូមកតិកករណីខណ្ឌូហ្នឹងនៅបឹងផលិតខណ្ឌ7មករាអញ្ចឹងបាទបាទលោកបាទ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 ហ្នឹងហើយអញ្ចឹងបន្ទាប់ខាងក្រសួងនគរូបនីយកម្មសំណង់ទទួលបានបណ្ដឹងនឹងភ្លាមអាដាមជាសភារាគាត់មិនទុកយូរទេបាទគាត់បញ្ជាបាទចំណាទៅលើពាក្យបណ្ដឹងឲ្យខាងនាយកដ្ឋានរបស់គាត់អគ្គនាយកដ្ឋានរបស់គាត់មេតាធ្វើលិខិតអញ្ជើញអាដាមប៉ាជាតិវងនិងភរិយារបស់គាត់ហើយនឹងភាគីដែលប្តឹងទៅធ្វើការសម្រុះសម្រួលដើម្បីសំណងទៅលើរដ្ឋបព្វវិនិច្ឆ័យដែលខូចខាតផ្ទះសម្បែងហ្នឹងបាទបាទបាទប៉ុន្តែនៅក្នុងលិខិតនោះមិនត្រូវបានលោកប៉ាជាតិវងនិងភរិយារបស់គាត់ចូលខ្លួនទេបាទអញ្ចឹងហើយបានភាគីខាងមន្ត្រីក្រសួងពាណិជ្ជកម្មនោះដែលជាជនរងគ្រោះគាត់ដូចជាបាក់ទឹកចិត្តបាទតាមក្រសួងប៉ុណ្ណាដែរហៅគាត់ទៅហើយគាត់អត់មានមកចូលរួមដោះស្រាយទេបាទបាទអញ្ចឹងហើយជាចុងបញ្ចប់នោះដែលគាត់ពិបាកនឹងមានជំនឿចិត្តគាត់ក៏បានធ្វើលិខិតមួយទៀតឬក៏អំពាវនាវទៅដល់សម្ដេចតេជោថាមានតែសម្ដេចតេជោទេដែលហ៊ានអាកាត់នៅក្នុងបញ្ហានេះបានបាទបាទព្រោះថាអាដាមជាសភារាបញ្ជាទៅហើយអាដាមប៉ាជាតិវងអត់អញ្ជើញទៅទេបាទបាទអញ្ចឹងបានគាត់ព្រួយបារម្ភគាត់ថាមានតែសម្ដេចទេអញ្ចឹងគាត់សូមអំពាវនាវដល់សម្ដេចតេជោនិងលោកជំទាវកិត្តិប្រិទ្ធបណ្ឌិតមេត្តាជួយធ្វើយ៉ាងណាឲ្យខាងបាទឲ្យខាងអាដាមប៉ាជាតិវងធ្វើសំណងជួសជុលឬក៏ធ្វើផ្ទះថ្មីជូនគាត់វិញបាទព្រោះឥឡូវផ្ទះគាត់គាត់ហ៊ាននៅទេបាទបាក់ស្រុតអស់ហើយបាទតើតាមការប្តឹងនឹងដូចជាគេថាសុំឲ្យសាងសង់ផ្ទះថ្មីមួយទៀតឬក៏យ៉ាងម៉េចបាទនៅក្នុងបណ្ដឹងរបស់គាត់គឺគាត់សំណពរសុំឲ្យសាងសង់ផ្ទះថ្មីឡើងវិញអូបាទហ្នឹងហើយព្រោះគាត់លែងនៅការថែផ្ទះហ្នឹងបាទប្រែវាបាក់វាអស់ហើយហើយគាត់ពិបាកនៅការរស់នៅបាទតើបាត់បង់ខូចខាតតើសាងសង់ជូនគាត់វិញទៅគាត់រួចខ្លួនបាត់ហើយគាត់មិនទៅប្តឹងអីទៀតមិនអញ្ចឹងបាទបាទលោកបាទបាទបាទហ្នឹងហើយចេះមួយទៀតបញ្ហាមួយទៀតដែលខ្ញុំទទួលបានហើយក្នុងបណ្ដឹងហ្នឹងបាទគឺមានលិខិតមួយរបស់ខាងអគ្គនាយកដ្ឋាននគរូបនីយកម្មសំណង់បានបញ្ជាក់ថាការសាងសង់នោះគឺខាងលោកប៉ាជាតិវងមិនបានមានច្បាប់បើកការដ្ឋានទេអូបាទអញ្ចឹងបានន័យថាក្នុងសម័យដែលគាត់សាងសង់បាទកន្លែងសាងសង់គឺអត់មានច្បាប់ទេអូអញ្ចឹងលោកបារាយល់យ៉ាងម៉េចអាហ្នឹងតើតើអត់មានច្បាប់ដូចជានឹងតែខុសបាទតែអត់មានច្បាប់អញ្ចឹងបាទអញ្ចឹងបើថានឹងសំណងនឹងបើតាមគេប្រាប់មកខ្ញុំឬក៏គេខមមិនតាមទូរស័ព្ទមកថាសំណងនឹងគឺគាត់សាងសង់ពេលដែលអាដាមប៉ាជារវងនៅកាន់ជាអភិបាលរាជធានីពេញអូជាគណៈបាទបាទដល់ពេលហើយបានគេបន្តថាត្រង់នឹងហើយបានជាអាជ្ញាធរសកាត់ខណ្ឌទាំងភូមិបាលទាំងមន្ត្រីជំនាញទាំងអស់មិនហ៊ានទៅប៉ះពាល់នឹងកន្លែងខុនដូទេដោយសារគាត់ជាចំណាយក្រុមបាទបាទអញ្ចឹងចំនួនគាត់កាន់កាប់ខុនដូចាប់ដើមធ្វើបាទបាទបាទហ្នឹងហើយប៉ុន្តែប្រហែលខែមកទៅខុនដូសង់យូរដែរហើយប្រជាខ្ទង់2ឆ្នាំ2ឆ្នាំហើយបាទ2ឆ្នាំក្នុងអាណត្តិរបស់គាត់បាទបាទអាណត្តិរបស់គាត់បាទឥឡូវគាត់ទៅដាស់ដោះដូរតំណែងប្រហែលជាអត់ដល់មួយកន្លះកន្លះឆ្នាំផងទេបាទបាទហ្នឹងហើយ3ខែបាទបាទតែបច្ចុប្បន្ននេះគឺលោកឃុំស្រីជាអាបាម្ដងត្រឹមត្រូវបាទបាទអញ្ចឹងការសម័យហ្នឹងគឺគាត់នៅមានអំណាចអញ្ចឹងកូនចៅមន្ត្រីអ្នកក្រមអត់ហ៊ានប៉ះទេថាខុនដូរបស់មេណាណាច្បាយច្បាយច្បាយខណ្ឌគឺថាខុនដូរបស់មេបាទច្បាយខណ្ឌច្បាយគេនិយាយថានៅក្នុងខណ្ឌ7មករាអញ្ចឹងជំនាន់ខណ្ឌ7មករាឈ្មោះអីអាបាលខណ្ឌ7មករាលោកសុធាខ្ញុំពេញចិត្តណាលោកសុធាអញ្ចឹងលោកសុធាគួរតែពិចារណាឡើងវិញនេះរបស់មេក៏ដោយក៏សុំសំណុំពរឲ្យមេហ្នឹងជួយសម្របសម្រួលច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវធ្វើយ៉ាងណាកុំឲ្យពាក់ព័ន្ធប៉ះពាល់ដល់អ្នកជិតខាងក៏ប្រេះស្រាំអីទៅវាអត់ការទេបាទច្បាប់ស្រុតទៅវាយ៉ាងណាទៅបាទបញ្ហានេះបើសិនជាយោងទៅតាមបណ្ដឹងរបស់មន្ត្រីក្រសួងពាណិជ្ជកម្មហ្នឹងបាទគឺគាត់មិនទៀមទាអ្វីច្រើនទេគាត់ទៀមទាថាធ្វើម៉េច
ឲ្យសាងសង់ផ្ទះគាត់ឲ្យថ្មីវិញមកព្រោះអត់ឲ្យដូចដើមទៅទេបាទអញ្ចឹងមានតែថាធ្វើយ៉ាងម៉េចឲ្យបានផ្ទះគាត់ថ្មីវិញបានបើមកបើទៅឲ្យសំណងសមរម្យគាត់ទទួលយកហើយពាក់ព័ន្ធមកគ្រួសារហ្នឹងឬក៏ជុំវិញកន្លែងខុនដូហ្នឹងលោកតែមកគ្រួសារទេអូអាយដមបាទបាទហើយអញ្ចឹងពិបាកមែននេះខុនដូនេះខុនដូនេះមិនហ្នឹងបាទខុនដូនេះមិនតែបាទបាទសុំសុបបង្ហាញរូបខុនដូបាទបច្ចេកទេសសុំបង្ហាញតិចមើលបាទបាទឃើញទេឃើញកន្លែងខុនដូមិនទេបាទហើយជួយអាចស្កប់បានស្កប់បាទនេះហ៎នេះមែនទេណ៎បាទកន្លែងនេះដឹងហ៎បាទកន្លែងហ្នឹងហ៎បាទបាទតែហេតុនេះហ៎បែបមិនខុនដូមិនបាទបាទបន្តែទូយ៉ាងណាក្រោយសូមឲ្យលោកប៉ាស៊ីវងជួយសម្របសម្រួលនៅដល់មន្ត្រីក្រសួងពាណិជ្ជកម្មស្របតាមសំណពររបស់គាត់គាត់សុំតែសំណងតែខូចខាតទេបាទអញ្ចឹងធ្វើជួសជុលជូនគាត់ក៏ល្អដែរបាទបាទប្រជាពលរដ្ឋគាត់បានលើកឡើងនៅក្នុងកម្មវិធីកំណត់រះនេះបាទគាត់បានខមមិនមកខាងកម្មវិធីយើងប្រាប់ថាកន្លងមកអាដាមប៉ាជីតវងធ្លាប់ដោះស្រាយជូនប្រជាជនច្រើនហើយក្នុងរាជធានីពេញបាទអញ្ចឹងដោះស្រាយរាប់ពាន់រាប់ម៉ឺនគ្រួសារនោះអាដាមដោះស្រាយចេញប៉ុន្តែអានេះករណីផ្ទាល់របស់អាដាមតាមមួយគ្រួសារទៀតអញ្ចឹងគួរណាស់អាដាមកុំបង្ងើកតោយហើយអាដាមកុំបដោយឲ្យទៅខាងក្រុមហ៊ុនធានារ៉ាប់រងទៅដោះស្រាយចំនួនអាដាមនឹងមិនងាយត្រូវគ្នាទេអាដាមនេះគឺជាកំណត់រះគេបានផ្ដោតមកអញ្ចឹងអញ្ចឹងខាងកំណត់រះគាត់បានផ្ដោតថាគាត់បីអាដាមចេញមកដោះស្រាយផ្ទាល់ជាមួយអ្នករងគ្រោះតែម្ដងទៅបានឆាប់ចប់ព្រោះអាដាមនិយាយទៅទឹកមាត់អាដាមប្រៃណាស់បាទអញ្ចឹងប្រជាជនគាត់ស្ដាប់ណាស់បាទអញ្ចឹងនៅក្នុងកម្មវិធីនេះយើងនឹងចប់ព័ត៌មាននេះហើយយើងនឹងចុះទៅផ្ទាល់ទៅមើលសភាពដែលទេះដែលគាត់រងគ្រោះហ្នឹងយ៉ាងម៉េចបាទហ្នឹងហើយយកផ្តិតរូបភាពនេះចែកជូនបងប្អូនទស្សនាដើម្បីជាការក្រើនមួយក៏ដូចជាបងប្អូនអ្នកណាធម្មតាតាប៉ះពាល់អ្នកជិតខាងយើងត្រូវប៉ះទៅឲ្យគេឬក៏គេថាចរចាជាមួយគ្នាអញ្ចឹងលោកបាទបាទហ្នឹងហើយអញ្ចឹងបើសិនជាលោកបារាមានចេតនាថាចោះទៅយើងនឹងអារីរបស់យើងចោះកម្មវិធីយើងចោះទៅបាទទុកវាបាទធ្វើបទសម្ភាសជាមួយម្ចាស់ផ្ទះរងគ្រោះហើយនឹងអ្នកកំពុងតែសាងសង់ខុនដូបាទសិនជាអាដាមមានចេតនាថាចង់ជួបអូខេស្វាគមន៍ស្វាគមន៍បាទមកមានអីបាទតែយ៉ាងម៉េចព្រោះថាប្រជាជនខ្មែរខ្ញុំជឿថាវាគ្មានអ្វីពិបាកនិយាយគ្នាទេបាទសំខាន់យើងនិយាយគ្នាសិនបាទប៉ុន្តែនេះអាដាមជាសភារាមតំណងជាមិនទាន់បាននិយាយអ្វីជាមួយផ្ទះរងគ្រោះទេបាទអញ្ចឹងហើយបានចេះតែមានបណ្ដឹកហ្នឹងបាទបាទបាទអញ្ចឹងខ្ញុំកំណត់រះបានសំណូមពរទៅអាដាមជាសភារាដែលជាទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងនគររូបនីយកម្មនិងសំណង់ថាសូមអាដាមជួយជំរុញបាទជាពិសេសជំរុញឲ្យអាដាមប៉ាជាតវងមេតាធ្វើយ៉ាងណាដោះស្រាយជូនទៅផ្ទះរងគ្រោះផងបាទជូនរងគ្រោះប៉ុណ្ណឹងទេបាទព្រោះយើងសិតតែជាខ្មែរដូចគ្នាបាទយើងអាចនិយាយគ្នាកើតបាទបាទហ្នឹងហើយសិតជាមន្ត្រីនិងថ្នាក់លើទេបាទអញ្ចឹងយើងចាត់ទុកថាលោកស្រីគាត់នៅក្រសួងពាណិជ្ជកម្មគាត់ក៏ជាមន្ត្រីហើយអាដាមជាសភារាអាដាមប៉ាជាតវងគាត់ក៏ជាមន្ត្រីថ្នាក់ខ្ពស់ដែរអញ្ចឹងមន្ត្រីថ្នាក់ខ្ពស់និយាយមួយមន្ត្រីថ្នាក់ទាបស្រួលនិយាយគ្នាទេបាទបាទសំខាន់ការនិយាយគ្នាអ្វីក៏ដោយការនិយាយគ្នាការចរចាគ្នានេះគឺល្អបំផុតកុំឲ្យតែមិននិយាយគ្នាតែឆ្លោះគ្នាមិននិយាយរកគ្នាបាច់ប្រទាំងបន្តទៅដល់ឆ្លោះគ្នាទៀតវាពិបាកមន្ត្រីនិងមន្ត្រីខ្មាស់គេបាទគណៈបករបស់យើងបាទគណៈបករបស់យើង CPP របស់យើងបាទបាទហើយមួយទៀតកំណត់រះគាត់បានលើកថាយកល្អកុំឲ្យមានមនុស្សទី3ឬក៏ទី4លោកដៃចូលទៅដោះស្រាយក្នុងរឿងនេះឬក៏ផ្ទេរសមត្ថកិច្ចឲ្យទៅអ្នកនេះអ្នកនោះគាត់បីអាដាមប៉ាជាតវងឬក៏ភរិយារបស់អាដាមនិយាយគ្នាជាមួយភិក្ខីខាងមន្ត្រីដែលដឹងតែម្ដងដែលផ្ទះរងគ្រោះណាទៅនិយាយផ្ទាល់តែម្ដងទៅឆាប់ចប់ណាបាទព្រោះគេចង់តែបញ្ចប់ទេប៉ុន្តែដោយសារពឹងមនុស្សទី3ឧទាហរណ៍ខាងធានារ៉ាប់រងអញ្ចឹងគាត់ទៅវាយតម្លៃការខូចខាតឧបមាថាខូចខាត1000គាត់វាយការខូចខាតតែ100ហ្នឹងអញ្ចឹងមិនត្រូវគ្នាបាទអញ្ចឹងហើយសូមអាដាមមើលផ្ទាល់លទ្ធភាពមើលជាក់ស្ដែងມັນឆាប់ត្រូវបាទបាទហ្នឹងហើយបញ្ហានេះលោកបារាមានអីបន្ថែមទៀតទេនេះ
chọc bị cảm thấy giả cả đấy nâng chọc từ thôi bắt sầm phía cho môi mần trây cả xuống bình chạy cắm có ai thả bán rứt có ai cũng chơi quạt màu bản chơi mặc nông cảm thấy bảo dưỡng cảm thấy cầm đất riêng đi cảm thấy cầm đất riêng đi bằng can láng rồi viên lô chỉ ta cho môi chọc bát đảm bay tập tu đầm năng pi chưa chôn pi chưa bây giờ mất bảo dưỡng đại tại quan trọ hai cam thì dương khi ông cứ có cá láng chập đam ban phải chia bay thay buồn thay hay hai cam thì ní chạ chỉ riêng ro sai to chỉ riêng ro thay chắn thay bút thay sọc mau tầm buồn cả lá đo mau đọc cả lá xong mà chia sai bậc ní đòi cả miền ca dứt cha không phải chạy tích bản tích và sai ca dứt cha tích bản tay này thay chắn dương được update riêng ní dương nâng sai bật to tiết đảm bay thả ta lúc phát dịp vùng quạt cho khuôn mà cho cha đại rí tế rứ có trong khi kì đọc tay tiết mọt đọc sài bà tù giang nà lúc kháng thiền âm có mật ách xong ca mầm rứ bì lúc phát dịp vùng bàn tế bà chẳng cầm ở vây cái đó cầm nứt riêng nâng không cầm thì cầm nứt riêng ní tay anh tay rốt phim dụt đi thoa chun bom ôn bà chìa bù rốt tiền ốc tu tiền bật tê bóng phá ôn ách tầm nẹ tùm nông lúc chị ta có bác nẹ tầm nông ách khi nhóm toa khán cư xôn đọc bí học sập phẩm bún học sập phẩm mũi chất sập phẩm buồn mực sai thế bao lúc chị ta bà xôn đọc bí phẩm bấy chất phẩm mũi xôn sai sập bà nàng này lần ní được cam thi dương xong xong rạc đã bây chút chắc học thăm cam thi mà chắc học thăm cam thi mà phép vẹn thì bí ní cứ trong ba tháng bí nẹ xong lược dọc rương ba nhà rồi sao đã phải chi chôn rô hân ức nông tí cọc một bình dưỡng miên ca cọc vò lược ba nhà sắp ràng rồi sao bí dùm em hóa rư gơ rồi sao bí dùm em nơi cô tam phở bà rồi sao ní vì miên ปัญหาระสับขาพนักอาสกรรมเด็ดมันแมนปัญหาระสับขาพนักอาสกรรมเด็ดคือแบบพุทธะกำหนดสำรามนึกนองเรียนจริงเป็นยืนสอบไงคือชราหน้าแบบโกสอยปานาปานัยโดยสักกรมหุ่นสันตรีประมูลมันบานละอ๋อจังมีในตาโลกจิตตาเตหัดในไหลหน้าซาดำก็หรือไม่เออชราหน้าโลกบอกนะสำรามคือในตามทีพซาบยืนเมื่อไปลำล้างยังชีสต้องยังปีปีบานันตรอมนะแบบนี่คือฉันเอาแต่กินมีนกูกาบักเกลโลกจิตตาตามยำดังนี่นะสันตรีกรมหุ่นสันตรีมีนกลมโรงมวยไปหลังเงี้ยกิดดักดาดักเตตามเตะเราหดดอมมาตันดอกหยบหรือกี่อย่างน่ะยำดังได้ปอนตายเทียบปัดเจ้าสไนงเรียงรอบบนอมตุกเรียงรอบบนอาเดบอนเจ็ดโจชนามอมตุกจุ่มไอ้นั่งบอมปอนยืนกำกอกำการนี้กอดเตอสกมนาไอจังเตอก็เซนทรีก็มีลิขิตจูนดมนั่งครองดิยาเปใบบุญไทยนั่งได้ถ้าส่งมาเชียร์ใส่นิจการหล่อปากกวาดได้ทั่วสกเรย์จูนดมนั่งปอนแต่กับอ้อยอาริจีเป้กับอ้อยท่ามันตอนดอลแหละแกฮะท่ามันตอนบอลบอลจีดพองฮะมันตอนบอลชกสมระพองกอดนั่นแต่สมัยอัมเป็นพลอยจีบเซ่คือซาดัมโกตามดองไว้ดักยมเคยหนังพเนจรจังส่งอ้อยมันเตยหรือกับคันตูลโกกสมเป็นนึกใจซาลางวิ่งบ่าเนื้อตามสำรามเนี่ยคลาดกีธาสายเหลืองไอ้สมัยอ้ําสายหัวไอ้กินเล่นจังสายเอาให้ลูกทีนอ้ําถ้าเอาติเอาแต่เต้เนื้อดับสายปั้นแต่เธอหล่อขย่มกบสายได้มันจังลูกจิตาจังอะไรเจ้าดอกกูน้องในสมัยอ้ําอย่างไม่ได้ลูกจิตาใช่บ่ตามชมดังสำรามในขนมรีติริมเป็นยืองนี่ได้คางสันตรีประโมชั่นขนมไทยรอบปอนต้ามือไทยรบปอนต้าปอนต้าบ่าเจนปีหรือยังเป็นโยตะดักไหลคอนโดสำรามไหลสต็อกบ่าเอ๊ะบึกยมไอ้นอมเนี่ยวินิโยกินเมาสกมาดำใบทวีสมัยอันนั่งติงสมัยอันปีไปชีพรถตาโยยังไม่ได้มือตาเออไอ้เธอบ้านลูกบ่าชมในชาปรุงมวยยังบ่าเรื่องกิจจ้องมาทวีสำรามในสกมาเยอะเนี่ยบ่าบ่าไม่ได้ลูกที่ตานั่งชมจำเรื่องมวยไปให้เชียชมจำมันเพลย์เต้การปีขนมอบลงชนามปีปอนดอกพรำบ่าบ่าบ่านางไอ้มีนกรมหุ่นอเมริกสหการคลีชมวยกรมหุ่นระบบอัลลัมมองบ่าบ่าบ่าได้กวาดจ้องมาวินิจุกคาพนายสำรามบ่าเนื้อขนมปฏิกรรมชีเชิงบ่าบ่าปนใต้จีอากาซอลบ่าแต่ชูแอดดอมมันเนี้ยยมสมมันเป็นใจชูโบเต้แอดดอมมันเนี้ยนั่นก็เนื้อกระชุ่มหักเต้บ่าบ่า
និយាយរឿងហ្នឹងចរចាអត់ត្រូវគ្នាដោយសារខាងក្រុមហ៊ុនបរទេសនោះគាត់ស្នើសុំដីសម្បត្តិសេដ្ឋកិច្ចបាទបាទរបស់ខ្មែរយើងហ្នឹងនៅខាងកដាស្ទឹងស្រុកកដាស្ទឹងចំនួន200ហិកតាបាទបាទបាទដោយដែលសុំតាទេបន្តែការសាងសង់អីលើគេទាំងអស់គេចំណាយលុយរាប់រយលានរាប់លុយបន្តែខាងអាដាមនោះគាត់ថាដីទើបតែលក់នៅតំបន់ហ្នឹងបាទបាទអញ្ចឹងខាងក្រុមហ៊ុនគេអត់ទិញទេគេថាគេមកវិនិយោគសម្រាប់ខាងឲ្យយើងឧបមាថាគេនិយាយទាំងអស់ក្នុងគម្រោងហ្នឹងដែលខ្ញុំនៅចាំណាបាទបាទអឺក្នុងគម្រោងហ្នឹងគឺមួយរថយន្តដែលដឹកទៅដល់កន្លែងស្តុកគឺគេឲ្យតម្លៃពលកម្មកម្មករដែលដឹកទៅនឹងគេឲ្យ100,000រៀល100,000រៀលស្មើនឹង25ដុល្លារបាទអានឹងអត់គិតពីម៉ាឡាននឹងអត់គិតពីប្រាក់ខែបុគ្គលិកកម្មករដែលដើរប្រមូលទេណាអានឹងគេគាត់ឲ្យដឹងតែទិញទៀតជឿសារបាទគេដឹងតែទិញសម្រាប់យកមកម៉ាឡាន100,000ខ្លាំងជាងអេតចាយទៀតបាទខ្លាំងជាងហើយក្រុមហ៊ុននឹងដែលគេជួបជុំគ្នាកាលនោះគេជួបជុំគ្នានៅប្រទេសហ្វីលីពីនបាទតាមពិតគេមានបំណងទៅវិនិយោគអាផ្នែកសម្រាមនឹងនៅប្រទេសថៃទេបាទប៉ុន្តែដោយសារខ្ញុំនឹកឃើញថាចង់ឲ្យប្រទេសកម្ពុជាយើងមានការអភិវឌ្ឍផ្នែកសម្រាមនឹងបាទយើងក៏នាំពួកបរទេសអ្នកវិនិយោគថាអ្នកឯគួរតែមកស្រុកខ្មែរមកបាទបាទខ្ញុំអាចណែនាំឲ្យបានប៉ុន្តែយ៉ាងណាយ៉ាងណៃនោះខ្ញុំមិនទាន់ហ៊ានថាម៉េចទេបាទទៅជួបខាងមន្ត្រីអ្នកធំធំនៅក្នុងស្រុកខ្មែរហ្នឹងសិនដល់ពេលមកជួបគេសនុំពរថាសុំដី200ហិកតាអត់បានទេអញ្ចឹងណាបាទដល់ពេលអត់បានម្យ៉ាងទៀតខ្ញុំសូមនិយាយអស់វាបញ្ហាមួយទៀតនេះវាធំជាងគេគឺបញ្ហាក្រុមតុកក្រុមតុកបាទបាទខ្ញុំនិយាយប៉ុណ្្នឹងបានហើយសូមមិននិយាយច្រើនទេបាទហើយវិសាលភាពដែលល្អបំផុតមែនតើនោះគឺខ្ញុំសង្កត់ចិត្តសង្កត់ចិត្តគាត់ថាគេមកជួយប្រមូលសម្ដាមនៅស្រុកខ្មែរហើយអ្វីដែលបានមកវិញលោកបូរ៉ៃដឹងហ៎បាទបានពីផលសម្ដាមមកវិញដោយគេយកសម្ដាមទៅកិនចេញជាប្រេងម៉ាស៊ូតប្រេងម៉ាស៊ូតបាទដូចជាដបជ័រតែដបជ័រគេញែកចម្រាមសម្រាប់គេញែកទាំងអស់អញ្ចឹងអាដបជ័រឲ្យតែផ្លាស្ទិកទាំងអស់គឺគេយកចម្រាញ់ចេញជាប្រេងម៉ាស៊ូតបាទប្រេងម៉ាស៊ូតអានឹងមួយទៀតគេអាចផលិតសម្រាប់ចេញជាជីកំប៉ុស្តបាទបាទលក់ឲ្យកសិករខ្មែរយើងតម្លៃធូរបាទបាទហើយទី3សម្រាប់នឹងទៀតគេផលិតចេញជាថាមពលអគ្គិសនីបាទហើយនឹងមានកម្មវិធីជាច្រើនទៀតដែលគេផលិតសម្រាប់នឹងចេញបាទអញ្ចឹងគេមានបំណងមកវិនិយោគនឹងគេវិនិយោគរយៈពេល50ឆ្នាំបាទបាទហើយគេប្រមូល50ឆ្នាំហ្នឹងហើយគេបកគលកម្មវិធីទាំងអស់ហ្នឹងឲ្យមកកម្ពុជាយើងអ្នកគ្រប់គ្រងអូអញ្ចឹងមានន័យថាគេគ្រប់គ្រងតែ50ឆ្នាំបាទគេគ្រប់គ្រងតែ50ឆ្នាំឯងគេគិតធូរអីហើយអញ្ចឹងគេអាចក្រុមហ៊ុនគេអាចចេញក្នុងការលក់ម៉ាស៊ូតចេញក្នុងការលក់ជីចេញក្នុងការលក់អគ្គិសនីរបស់គេដែលគេផលិតចេញពីសម្ញាំ50ឆ្នាំបាទ50ឆ្នាំប៉ុន្តែយើងនឹងមានឱកាសទេបើឧបមាណាបាទអ្នកវិទ្យុគិនហ្នឹងតើមានឱកាសត្រឡប់មកវិញទេត្រឡប់មកវិញយើងសុំធ្វើសម្ភាសម្ដងទៀតមើលក៏គាត់ថាមិនដែរឥឡូវតិចគាត់ថាអេមកស្រុកខ្មែរខ្លាចអត់ទេមិនយើងមានឱកាសនាំជូនមកប្រទេសយើងរីកចម្រើនឥឡូវប្រទេសយើងកំពុងតែអភិវឌ្ឍបាទឥឡូវលោកអភិបាលនៃរាជធានីភ្នំពេញគាត់កំពុងតែមើលថាស្ទះលូស្ដារលូអីស្មើមិនណាបាទអញ្ចឹងឯដងភូងសេងបាទអញ្ចឹងអញ្ចឹងឥឡូវទោះយ៉ាងណាក៏ដោយការសម្រាមនេះខ្ញុំត្រេកអរមែនតើខ្ញុំសប្បាយចិត្តមែននៅលើដំណឹងនេះឥឡូវ2015មក2017 2ឆ្នាំជាងតើ2ឆ្នាំអីបាទក្រុមហ៊ុនអាមេរិកជាមួយនឹងអាឡឺម៉ង់បាទហើយបងប្អូនគិតមើលថាគេចង់មកវិនិយោគនៅស្រុកយើងបាទតើយើងគួរធ្វើយ៉ាងម៉េចដើម្បីអភិវឌ្ឍខ្ញុំជាក់ស្ដែងលោកជីតាខ្ញុំទៅស្រុកក្រៅបាទស្រុកអ្នកណាក៏ធ្លាប់ដែរខ្ញុំទៅស្រុកក្រៅម្ដងគឺថាមិនទៅសើមិនបានដោយសារសំបីតឡានសម្រាមមើលសំសហការីមើលមានរូបឡានសម្រាមនៅស្រុកគេទេឬក៏រូបភាពនៅប្រទេសនេះរូបភាពនៅប្រទេសជប៉ុនឥឡូវដាក់មើលបាទនេះទីក្រុងតូក្យូនៅក្នុងកដាលក្រុងហ្មងបាទឃើញទេនេះឆ្កែណាមានគេដឹកឆ្កែនេះនៅកន្លែងឆ្កែនោមគេមានចាក់ទឹកទៀតបាទគាត់ឆ្កែនោមលៀមគេមូលដបព្រួយអ្នកដែលដឹកឆ្កែគឺគោការរបស់គេត្រូវមានកដាស់ខ្ចប់លីមួងគេថាភាសាសំទោសណាថាអាចឆ្កែទៅចុះគាត់ទៅជួភ្លៀមគឺមានកដាស់វិចខ្ចប់ភ្លៀមនេះទឹកនោមភ្លៀមនោមភ្លៀមគេចាក់ទឹកទៅលើភ្លៀមនេះខ្ញុំឃើញនឹងភ្នែកបាទខ្ញុំឃើញនឹងភ្នែកអញ្ចឹងអ្វីដែលស្ងោចសរសើរនឹងប្រជាពលរដ្ឋរបស់គេណាគេគោរពច្បាប់គេ
គេគិតអ្វីដែលជាវិជ្ជមានមិនគិតអ្វីជាអវិជ្ជមានទេប្រជាពលរដ្ឋមួយចំនួនគាត់ល្អណាស់ដូចជាចរាចរណ៍យ៉ាងលោកជីតាចរាចរណ៍មានភ្លើងស្ទប់ទៅហើយនឹងមិនចេះគោរពភ្លើងស្ទប់ទៀតដល់ហើយត្រូវបខំទៀតតស្ទះតបានអញ្ចឹងជាអស្ចារ្យនេះឥឡូវប្រទេសជប៉ុនគេអភិរក្សអារឿងរុញអទេសដែរនេះអានេះសម្រាប់ទេសចរមិនមែនទេសចរនៅក្នុងស្រុកទេណាទាំងក្នុងស្រុកទាំងក្រៅស្រុកបាទហើយនៅស្រុកគេយើងដើរ3 4 5ថ្ងៃអត់មានសម្រាប់ឯងហុយបន្តិចទេបាទអានេះជាក់ស្ដែងនៅប្រទេសជប៉ុននៅសូក្យូបាទនេះខ្ញុំដឹកនាំកញ្ញាឯកធម្មជាតិរដូវកាលទី3យកគាត់ដើរទៅកំសាន្តនៅប្រទេសជប៉ុនដើម្បីឲ្យទទួលការតាមគោលការណ៍ទេគោលការណ៍របស់បន្ទាប់ពីប្រឡងជាប់យើងត្រូវនាំគាត់ដើរលេងបាទនេះក្រុមការឧបត្ថម្ភដោយក្រុមហ៊ុន RTS នេះជារូបភាពពួកនេះពួកគាត់នេះគឺនៅឯខ្ញុំភ្លេចនេះ Ibizu ហ្នឹងហើយនៅ Ibizu Garden បាទនៅទីតាំងនោះឥឡូវត្រឡប់មកខាងសម្ញាំភ្នំពេញវិញយើងចូលយ៉ាងម៉េចតើយើងគួរធ្វើយ៉ាងម៉េចឲ្យបងប្អូនអាចចូលរួមចំណែកយ៉ាងម៉េចដែរថាតើយើងត្រូវធ្វើយ៉ាងម៉េចអ្វីដែលខ្ញុំឃើញខ្ញុំយ៉ាងផ្ដើមពីយើងមុនអញ្ចឹងណាខ្ញុំបលឹមឡើងចេញពី office ឬល្ងាចឡើងចេញពី office ខ្ញុំវិចខ្ចប់ខ្ញុំវិចខ្ចប់ឲ្យចងឲ្យស្អាតយកទៅដាក់កន្លែងសម្រាប់ដែរគេសិនត្រីហ្នឹងគេកំណត់ដែរគេកំណត់ទីតាំងឲ្យយើងទៅដាក់មិនមែនចេះតែជិះម៉ូតូតម្លាក់ទេបាទនេះជាឡានសម្រាប់មិញហ៎ឡានសម្រាប់សុកខ្មែរបាទបាទនេះមែនទេឃើញហ៎មកចាក់នៅតាមដងផ្លូវអញ្ចឹងបាទនៅស្រុកគេអត់មានទេបងប្អូននៅស្រុកគេគឺអត់មានឃើញសម្រាប់នៅអញ្ចឹងហ៎សូម្បីតែឡានសម្រាប់របស់គេណាឡានសម្រាប់របស់គេអត់មានស្រក់ទឹកមកតោះបាទឥឡូវមើលឡានសម្រាប់របស់យើងបាទឡានសម្រាប់របស់យើងគឺរបៀបនេះតើសិនត្រីហាច់សម្រួលការងារសម្រាប់នឹងបានទេសមូលអាចពេលជិះទៅពីក្រួយឡានសម្រាប់នៅតាមតងផ្លូវមនីវងអីជុំកាជិះទៅម៉ែបិទចំបុកអញ្ចឹងមកលោកជីតាអញ្ចឹងឥឡូវត្រឡប់មកវិញតើលោកជីតាយល់យ៉ាងម៉េចដើម្បីថាតើធ្វើឲ្យទីក្រុងយើងស្អាតនោះត្រូវគ្រប់គោលការណ៍ខ្លះឡានអឺអីគេគេហៅថាទឹកស្ទះលូផ្លូវ2004ស្ទះហ្នឹងណាគាត់ថារាំងព្រមទៅកាយក្នុងលូមកសម្រាប់ចិត្តកន្លះឡានបាទស្បោកស៊ូបាទនឹងជាចំណុចមួយសូមបងប្អូនទាំងអស់គ្នារួមគ្នាដើម្បីកុំចេះតែបន្ទោសតិចទៅបន្ទោសបាទសាលាក្រុងបន្ទោសសាលាក្រុងរហូតបរិធានពិតយើងឃើញយ៉ាងចឹងសូមបងប្អូនខ្ញុំនិយាយនេះក្នុងកម្រិតមួយជាអភិវឌ្ឍនៅក្នុងប្រទេសយើងទេទីក្រុងស្អាតបរិស្ថានក៏ស្អាតមិនចឹងណាបាទគេហៅទីក្រុងគុជហ៎មិនចឹងពីមុនសម័យលោកកាត់ជុតិមាគេដាក់ថាទីក្រុងគុជបាទបាទបាទឥឡូវលោកកាត់ជុតិមាទៅដល់ពេលមកសម័យលោកប៉ាជាដំបូងគេដាក់ទីក្រុងស្រស់ឆាតឆាយអូឥឡូវសម័យដល់ពេលសម័យលោកគូស្រីអត់ទាន់កំណត់ទេគាត់កំពុងតែយុទ្ធនាការលូដដែលបាទខ្ញុំឃើញគាត់ប្រហែលថ្ងៃមុននេះឃើញប្រឹងណាសុំសរសើរប៉ុន្តែឃើញវីដេអូរូបភាពមួយចំនួនលោកសង្ឃវិសិទ្ធក៏ទៅចូលរួមដែរប៉ុន្តែសូមផ្ដាំលោកសង្ឃវិសិទ្ធផងថារឿងផ្លូវនៅតាមផ្លូវជាតិលេខ5បាទកន្លែងក្រាស់សង្ឃសូគីមិចពីគុលស្ពានជួយច្បារទៅខាងត្បូងខាងជើងវិញបាទឥឡូវជួសជុល4ដងទៅហើយឥឡូវចាប់តាមខូចទៀតហើយឥឡូវត្រឡប់មកសម្រាប់យើងវិញជីតាយល់យ៉ាងម៉េចតើបញ្ហាសម្រាមអញ្ចឹងបាទខ្ញុំចង់ចូលរួមបន្តិចលើបញ្ហាសម្រាមនេះយើងមើលសពថ្ងៃខាងក្រុមហ៊ុនសិនត្រីក៏គ្នាខំដែរបាទខាងសាលារៀនយើងវិញក៏គ្នាខំជំរុញមន្ត្រីឲ្យមើលដែរបាទប៉ុន្តែសូមឲ្យប្រជាពលរដ្ឋយើងដែលរស់នៅក្នុងរាជធានីវិញមេត្តាកែអរិយប័ត្របើយើងនិយាយទៅប្រជាពលរដ្ឋណាពាក្យថាអរិយប័ត្រនេះគឺពាក្យសំរុំប៉ុន្តែបើសិនជាយើងនិយាយដល់ថាសូមឲ្យកែមយិតបាទកែមយិតឲ្យកែមយិតពីទម្លាប់អាក្រក់កែមយិតអាក្រក់ឲ្យទៅជាមយិតល្អបាទយើងយកសម្រាមហ្នឹងវិចខ្ចប់ដាក់ថង់ឲ្យស្អាតទៅបោះនៅកន្លែងដែលសិនត្រីគេកំណត់ថាកំណត់សម្រាមនៅកន្លែងនេះបាទយើងចោលឲ្យទៅដល់គោលដៅហ្នឹងទៅចោលឲ្យជាប់នៅក្នុងបាទបាទកុំដើរបោះដោយលោកបារាមានប្រសាសន៍មិនថាជិះម៉ូតូទៅដល់ត្រូវតាតម្លាក់លាក់គ្រប់បាទអាហ្នឹងហើយសូមឲ្យកែទម្លាប់ហ្នឹងទៅគឺយើងរួមគ្នាបាទទើបតែយើងរួមគ្នាធ្វើរួមគ្នាចូលរួមបានទីក្រុងយើងស្អាតត្រឹមត្រូវបាទទីក្រុងយើងស្អាតទៅក៏ជាមុខមាត់ប្រទេសរបស់យើងដែរបាទហើយចុះបើសិនឧបមាថាយើងឃើញកំណត់សម្រាមនៅតាមដងផ្លូវអញ្ចឹងភ្ញៀវទេសចរអន្តរជាតិគេមកថា
khi quá khơi sầm rám cái đăng tháp bật tiếng cam chi dương vì chạm mạch hơi bà ti công dương chạm mạch bà đây cái viên chạm lái lưa bắn đăng bà nẹt viên chạm lái kia viên chạm lái lưa ta lưa sầm rám nâng mũi lưa prey ni pi lưa bóp hộp chọc đi bấy cái đăng tháp bật tiếng dương chỉ bật tiếng áp vót rồi mà áp vót bà chăng xôm áp chi bờ rót châu ruộng chui để lưa bánh hà sầm rám đi hơi bị giang tiết có sầm mồm po từ đó hàng cầm hôn sứt trí mình ta rộp lan là để thay tơ bà nón châu lan để ồ ồ hơi bà sân chỉ cầm hôn sứt trí có đôi chia sẻ là đi chỉ bên miền bẩm non thắng trong ở cầm hôn đặt trong ban chuẩn bị máy nắng cầm hôn nơi tây hạ làm món nên cầm hôn làm đấy nhé cứ trong ai nai nòm ao kia mà vinh chụp bàn bật tay xuống nước mà tẹt tông khang tu tu trong thi ẩn ẩm bà trong môn trong vinh chụp bàn bà sẽ chia khang sẻ là đi bên rư đi thả ba trong ao kia trốn cứ trong ai nòm kia họ bàn bà đang ngày trong ai khang tu tu trong ai nòm kia họ bàn ao ấy ta thắng miền bẩm non trong ông lợi chưa tê mà ông lợi ai nặng một tay mà chụp khai phục cho mà bàn tay xong ai bom phun bây giờ mất tại bà trong miền mặt tê bán tê mà trong bát của bán lấy tu sắp cứ phẩm bấy mà phải bấy bài sập rắm hốc sập phẩm mùi bà lấy xong đập bấm bấy chết phẩm mùi xong sẽ sập bà bom phun miền bò lấy ở trong miền bò xong bom phun kho chỗ bây giờ mất dương bà lấy dương đó là vệ sĩ mẹ em mà lấy sĩ mẹ em kết tha mấy sĩ nông bố vì chưa bố rốt ai miên mà giết là họ bà bàn tay bột côn mà chậm nuôn thế luôn bà mình thật bà thế thiết bất trong khơi này nó mới xa đồng cô à để chỉ tới con căn mà bao chân tức của quên lúc đó trong khơi những cái này bà bàn tay tôi chẳng na cái đó xong ao một tay nở nở tam ti tăng rồi có chịu sẽ xa làm câu tại mà bong bờ thiên xa bà trong phong chụp bong mà đong bàn tay tôi chẳng na xong ao bong chui xong rob xong rùa rước có phải chung chung môi thêm chung xá nữa tại cái lụa đầu nữa phải chọn và to thì lụa đầu hai quạt vô xem em thì trao cả lấy nát tại ti tăng dương anh mặt còn ao cho thật bật cho mọc việc cọ mơ mềm tên tay mặt đỏ bạc chẳng là lâu ở vây cái đó vậy đã được xảy tật xong xong đặt tất pro water và như trở nên chọn không có mà hơn hơn chúng ta xảy tật ở đây không xảy đang ở đây nhắm đặt mũi bà nhắm nhắm mà tật ở đây tật nâng lọ bằng phổ ôn prismat chi ti rọp an bằng phổ miên phổ miên là phải ai call màu lục chỉ ta của bán ai call màu trong bát của bán tam hiện lên là bán miền bắc sạch trắng bán trắng sông bom phun công pay công khai tu online thi ăn âm đi miền tu thì mui ta phơi chẳng mấy đầm bay chấm sầm róc sầm ruồi chấm mui bị chìm bọt nuông đầm nâng pi bị chìm bọt từ đó mình trầy nuông po miền pi mình trầy máu đỏ bị chìm bọt trắng chẳng bom phun tu chẳng nào cũng phải ấy lâu chỉ ta sạch na ai tẹt tong lấy quạt to tay mà rong gọi bạn đây ai có xôm ao côn nơi cá khất khom ở bờ lâu chỉ ta nâng châu ruộng chỗ này càng đi sập cung chăn tẹt miên tại môi tây lâu chỉ ta đôi khi nhom chăng nhom tay bờ tây kê nhom tay tay nơi cất thả ta pe na bờ tây dương ai đôi kê bàn chẳng to đôi lâu chỉ ta miên gầm đất mũi lọ to ta bờ chi bờ rót dương mà chấm nuôn túi nữa ai miên mà giết lọ mà giết lọ bẹp con tay lơ cả bỏ sầm em trao si hao tật lẽ si hao tật lẽ chim sẽ tam pleu si chun chấm mọt chun mọt ai hao tật lẽ nơi tam đong pleu khi ông chi bị khé chúng các con sẽ đọc prai bà chắc ăn lỏ to tới sọt mỏ bà tại bà niên hai ở chân hai cần tha sừng cung mùi lõ cái tha sừng cung mùi lõ to tầm mình đưa mình nét châu rúm nông sừng cung nâng mùi bà ở cua sa mùi là ó từ đó cua sa nó miên bọc cua nó cua sa nó là ó và chân dương châu rô pi mà nét pi cua sa muối tới sừng cua muối tới phun muối tới khô muối cắt muối cắt muối tới ta bật tê dương mà là ó bà từ dương châu rô bọc này chẳng bà mình ai tham lợi dương tham ồ ngay sầm đặt để chua quạt khom này bà bởi quạt khom là quạt khom bán đấy bà tôi tạm miên mà trai đi chia và chia bớt châu rô cho muối quất bạn bật tê dương áp đi quất bà lư tha mấy khi ông có chạm vào đó đấy lưu tham mà lan cái ao đó là đập mơn đi luôn à đập mơn này lúc đó ở trong ban chụp cầm hôn nâng tòa hay hay trong ban nuông cầm hôn cứ trong bắt nách nhá trong bắt nách bị cái trong video này bị thay thế
ប៉ុន្តែខ្ញុំស្គាល់ក្រុមហ៊ុនខ្ញុំថាគួរតែមកអភិវឌ្ឍនៅកម្ពុជាទៅព្រោះកម្ពុជាអត់ទាន់មានអីក្រុមហ៊ុនដែលល្អល្អចឹងទេជុកចុះអូសគេមកហើយគេមកមែនបាទហើយគេមកពីរដងបាទនៅតែអត់បានសម្រេចអញ្ចឹងប្រហែលជាខ្ញុំត្រូវតែនៅគៀកជាមួយលោកជីតាក៏លោកអាចយឺអ៊ុនឡើងតាមនឹងបាទបាទហ្នឹងហើយបើសិនជាក្រុមហ៊ុននឹងមកលោកបូរ៉ាខ្ញុំជឿថាទីក្រុងយើងស្អាតហើយបុគ្គលិករបស់កម្មកសម្រាមឬក៏និយាយរួមកម្មកោហើយនឹងបុគ្គលិកធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងក៏ទូទាត់ដែរបាទពួកក្រុមហ៊ុនអាមេរិកនិងក្រុមហ៊ុនអាល្លឺម៉ង់គេឲ្យបិវត្តខ្ពស់ខ្ពស់ណាស់បាទបាទឲ្យទ្រុះបានទៅបាទហើយម្យ៉ាងទៀតគេគិតពីតម្លៃអ្នកដើរប្រមូលទៀតគេឲ្យក្នុងម្លានធ្វើម៉េចឲ្យដល់កន្លែងទីតាំងគេហ្នឹងគឺគេឲ្យ100,000រៀលបាទបាទហើយគេឲ្យចាក់សាំងមកពេញមកទៀតបើគាត់ថាឡានយើងរេសវ័រថាឥឡូវគេគិតអបមកថាឥឡូវក្នុងពេញទៅដល់កន្លែងទីតាំងណាអញ្ចឹងទៅបាទតែចំណាយសាំង10 20លីត្រគេចាក់សាំង20លីត្រឲ្យហ្មងគេឲ្យសាំងទៀតបើកបនដាក់បើកបំបត្តិខ្វល់បាទគាត់តែលឺខ្ញុំសោកស្ដាយលោកជីតាគាត់តែលឺខ្ញុំសាញ់សោកស្ដាយមែនតែនហ្មងតើប្រជាពលរដ្ឋយើងគិតយ៉ាងណាតើរាជរដ្ឋាភិបាលយើងគិតយ៉ាងណាដើម្បីរកដំណោះស្រាយដើម្បីឲ្យវិនិយោគិនអេជួនកាលវិនិយោគិនហ្នឹងគាត់មានគោលការណ៍អីផ្សេងបានរាជរដ្ឋាភិបាលយើងអត់ទទួលឬក៏យ៉ាងម៉េចបើសិនជាខ្ញុំយល់ប្រហែលខុសគ្នាត្រង់លើចំណុចដីលើចំណុចដីព្រោះខាងក្រុមហ៊ុនគេសុំឲ្យយើងផ្ដល់ដីឲ្យគេតទេតែម្ដងចំនួន200ហិកតានៅស្រុកកដាស្ទឹងគេចង់បាននៅស្រុកកដាស្ទឹងបាទកន្លែងណាក៏បានដែរឲ្យតែបាន250ហិកតាហ្នឹងគឺគេទទួលយកប៉ុន្តែខាងកម្ពុជាយើងគេចង់លក់ប៉ុន្តែលក់ក៏លក់បាទលក់មកមករ៉េប្រមាណកាក់អញ្ចឹងណាបាទជាលក្ខណៈសាមញ្ញបាទប៉ុន្តែខាងក្រុមហ៊ុនគេថាគេអត់ទិញទេបើសិនជាឲ្យគេអញ្ចឹងបាទគេដាក់ទុនមកវិនិយោគតែម្ដងបាទ50ឆ្នាំឲ្យគាត់ជំនាញកុងត្រាទៅបាទគេទៅចោលបាទហើយបន្ទាប់ពី50ឆ្នាំប្រជាពលរដ្ឋយើងប្រទេសយើងបានកន្លែងនឹងមួយស្រាប់ប៉ុន្តែលោកបូរ៉ាខ្ញុំកាត់ប្រសាសន៍បន្តិចករណីនេះខ្ញុំជឿថាតែហើយជាដឹងត្រឹមអាដាមម្នាក់នោះទេអូអញ្ចឹងបានខ្ញុំនិយាយថ្ងៃនេះគឺខ្ញុំចង់ឲ្យប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធបើសិនជាបានមើលទូទាស់ TMT TNM បាទបាទអាចតកតមកខាងយើងខ្ញុំបានហើយបើសិនជាចង់ឲ្យក្រុមហ៊ុនមកវិនិយោគបាទអូខេខ្ញុំអាចនាំគាត់មកវិញបានបាទបាទព្រោះឥឡូវនេះគាត់អត់ទាន់ទៅណាទេគាត់នៅក្នុងរង្វង់ដៃរបស់ខ្ញុំបាទគឺខ្ញុំគៀងគាត់មិនទាន់ឲ្យអភិវឌ្ឍប្រទេសណាទេបាទអត់ឲ្យគាត់ទៅវិទ្យុនៅប្រទេសណាទេបាទអញ្ចឹងឥឡូវគាត់មកស្រុកខ្មែរពីរដងហើយមកពីរដងអញ្ចឹងបាទសំខាន់លោកជីតាត្រូវទុកលេខទំនាក់ទំនងនៅឲ្យបានបាទអត់អីទេសំខាន់ឲ្យតែមន្ត្រីរបស់រដ្ឋាភិបាលយើងមួយណាក៏បានដែរឲ្យថាឥឡូវរដ្ឋាភិបាលអនុញ្ញាតឲ្យប៉ុន្តែសូមជួបគ្នាសិនអូខេខ្ញុំអាចណាត់ឲ្យជួបបានបាទមានអីធ្វើបាទយើងធ្វើទូទាត់ TNM នេះគឺមានគោលបំណងតែមួយគឺសម្រាប់អភិវឌ្ឍសង្គមទាំងអស់គ្នាទីក្រុងស្អាតសម្រាប់ក៏ល្អប្រជាពលរដ្ឋមានការងារធ្វើប្រជាពលរដ្ឋទទួលថវិកាបានពីក្រុមហ៊ុននឹង10,000,000ជុំមួយថ្ងៃគាត់ដឹកបានប្រហែលឡានបាទព្រោះសម្រាប់ចេញពីក្នុងក្រុងពេជ្រយើងរាប់តោនហើយថែមទាំងសាំងទៀតបងប្អូនឲ្យសាំងទៀតអេមិនសាំងទេមិនសុទ្ធទេគេចឹងគេមិនសុទ្ធបើមួយឡានប្រើមិនសុទ្ធឲ្យមិនសុទ្ធបើឡានប្រើសាំងឲ្យសាំងប៉ុន្តែបើសិនជាក្រុមហ៊ុននឹងគាត់ផលិតតែមិនសុទ្ធទេអញ្ចឹងបាទជាបានសុទ្ធជាងជាងសុទ្ធទេបាទហ្នឹងហើយឥឡូវសូមអាន comment លោកលេងខួនបាទសូមអាន comment តើមន្ត្រីតុលាការស្រុកខ្មែរគ្រប់ជាន់ថ្នាក់បាននឹងកំពុងធ្វើអ្វីខ្លះបាទសិនដល់វេនអ្នករងគ្រោះវិញម្ដងតើអ្នកមានអារម្មណ៍យល់ឃើញនឹងប្រដរស់នៅយ៉ាងម្ដេចតើរាជខ្មែរស្លូតត្រង់មានសិទ្ធអ្វីខ្លះទេដែលអាចសង្ឃឹមនឹងទុកចិត្តបានដើម្បីរស់រៀនមានជីវិតឲ្យសមជាមនុស្សជាតិចាអញ្ចឹងគាត់សួរប្រព័ន្ធតុលាការវិញណាអានេះអត់ទេតាមមើលប្រហែលជាគាត់ចង់កម្មិតចូលមកចូលរឿងផ្ទះឬខុនដូរបស់អាដាមបាទគាត់មានខមមិនមួយទៀតមុននឹងសូមមេត្តាជួយផ្សាយបន្តដល់រាជរដ្ឋាភិបាលដឹងរឿងពិតដើម្បីជួយរៀសខ្មែរស្លូតត្រង់ដែលរងគ្រោះធ្ងន់ធ្ងរបាទប្រកបណាស់លោក
lênh khuôn bà lục lênh khuôn đang ta lục mình có bình hải tế bà dạng ná thế bằng tay thiên âm cho nên lưu cô ca cho môi phát cho môi nâng lục chỉ ta cứ đánh khát tay mà đó bà một cô na cả đời ôi tại thôi không thử tập xài bà đánh khát thử tập xài hỏi bà một cô thôi lỗ thử tập xài chung một cô nâng bà phối quạt thôi ca lỗ mà men sai lược chương thế này ông sai lược chương thế lục người chúng ta lục chúng ta miên chăn tiện tại môi chỉ môi đang thiền âm bom ôn đôi khi nào bom ôn tiệt cặp bông tại tiệt sơn á nơi không cái trọng tu thì ăn âm tu online đi cứ bom ôn miên đầm nâng ở vây rồi hai tầm nét tầm nón mọc trong bát của bạn chỉ môi lục chúng ta của bạn này chẳng chạy sai đẹp quan đang sầm ém oh nữa lục trong nhom nhom nâng miên bằng to tiết lớp bọc cô tu thì lục chúng ta ao sả lá thì bình bình đong, rứa sầm lam đái đây, bà chơi, chắc ban lịch ít mạnh, lịch ít sao mạnh, bà, ai đâm khu sảy, bà, quan chơi cho từ một vẹn, ờ bà, mình trai bao quan đang ốc, nó mới có miên, mình trai chán nè, om tầm nào là quan, cứ quan nay nom om mình trai từng om nâng liêng ở sát nơi một bờ, bè bờ đông đi vẹn, lại suôn cho ma, lại đá cũng sao, lại cho, liêng bằng lại phu cái lại tiền cho quan nay nó om liêng ở sát. Hay quạt chốt từng từng dụng dụng nhanh dụng bàn tay mà quạt chơi như vậy chẳng nít cứ chơi chậm nói là o quạt trước chưa đã khả năng chiếm bỏ bật tay chưa bà bố nẹt tiền cho chiết ở đã chiết tới cái thọt lấy mục vang cái trong từ mưa vang bọc mai dương mạch bà mạch. Bà hay tự đo lý xẹp sẽ tạc nổ xe mẹ hay sao mấy quạt khơi mẹ cái nổ xe mẹ mình cô nông bà quạt chó là quạt tham mạch chẳng bàn mặt cầm nất riêng o quân bà o quân lô cung sren đại chỉ áp ba đi từ bính dục chất thuốc đặng bành hà năng lõ nè lõ mình tên bà này nom ra đã liên đại sản thơm mới đại sản nâng bành hà sản làm hết bành hà lưu của chân này bà lưu stack có đại sa sản làm này bà chân ấy lần đi ai đom cung sren gặp bông ta ban chút tiền đi ca bẩn to pi ai đom ba triệt vùng bà phơ được bành hà lưu đã này bà lưu hay sản làm bà chân hết ban dương lương do bành hà sản làm chỉ chậm đợi sao ở bờ sả lá đi tìm bên dương, chẳng bờ sả lá đi tìm bên khát khom hói, quắp bay về chưa bờ rót dương, châu ruộng, bà châu ruộng nhà mạch, dương tới tít cho nên là bọn năng dương tới hộp sả đại đây, rồi hộp bồn ngoan ngao rồi sẽ chẳng dương miên sả bao nhiêu mít, dương hộp hói dương tròn tới dương đặt nông thôn sầm ram tới, bà thấy bên tay cả lo máu mình chẳng thể lùi bờ đá đã khơi nhé, bà quạt nuông song xa được không phù sa từng cuối bay nữa kẻ tê lên thầm thở à, đã bên bay hói quạt của lo cái tế sầm em bình đẳng được không? Quạt đa trên bạc. Bờ vậy vì riêng nó nực hơn là ra mà nét. Đúng bạn bình Facebook là xong ao sakari mới miền rung năng ấy. Bà khơi nhé mờ rung cả ra đi. Quạt chơi từ một chút. Bàn tay nè, bàn to pi riêng năng máu khơi thà lúc chúng ta khơi thà xem sai chữ chữ bạc luôn nè. Chẳng bàn là cũng nứt rồi bóc đà ra xem xong chấm riệp. Bị khi ông bắt sai bora, bị khi ông bắt tu thiền âm, ham đánh khát cầm ao miên rập biệp chẳng tam bất khi ông đăng, riêng này cứ chỉ riêng thoát con có chỉ biết chẳng, đã ra miên trả rắc chẳng á, phải giặt tịch, xôm chỉ biết bom bồn, tam bất á, riêng đại khi ông sai chữ mau nữa, cứ sợ là riêng riệp trầm tổng, đam bay, ai thưa khôn ai là bay hãy nhóm mình bằng tranh cho mua thế đã ra mà nét bản tu sắp mặc nhóm ca bìm sao mình sao ngay tu sắp thả sẽ là sẽ ấy rô rương kê phó này kê mà bỏ sẵn sẽ rô rương kê hãy sẽ là thả anh ọt đăng thế anh ọt đăng to rồi sao anh ọt đăng anh công chết anh công trong thứ đăng anh công thứ ấy cái đăng ơi chẳng miền này thật có riệp có riệp trong thư plan có riệp trong thư in chẳng tay bà nâng mùi tp rương mùi tiết có khi ông ghẹp đây rương môn nâng tiết môn rương cả lại đã ra đây kẹo con nâng riệp trong plan ơi là bay ơi là ấy kỳ ri con hãy chênh mốc mà bỏ xài nâng rương tại mùi bàn tay khi ông ăn giấy chấm phun này này thì có là sản ông bơ xong ơi đã ra rưu cơ sẽ là bạc tiếng cầm ao miên là biết năng cả là vì bắt bò đó sẽ cung bà dương trong là bay dương là bay bay là biết xem không là bay là biết chia sẻ em chia ấy chẳng
វាអត់ល្អទេអានេះពីខ្ញុំទេព្រោះនេះលោកបារាព្រោះ Facebook ហ្នឹងលើពិភពលោកបាទអញ្ចឹងគេមើលមកវាយ៉ាងម៉េចវាអាក្រក់មើលដែរបាទបាទត្រឹមត្រូវបាទអញ្ចឹងកុំឲ្យប៉ះពាល់ដល់សង្គមហើយក៏សំណូមពរពីតារាជើងចាស់ម្នាក់ដែរគាត់ថាបងអើយបងធ្វើតែអញ្ចឹងទៀតនោះតារាយើងអន់មែនតើណាធ្វើអញ្ចឹងហើយខ្ញុំក៏មិនដឹងថាអាហ្នឹងគេថតកុនខ្ញុំមិនដឹងមិនដបងជាចង់ខឹងដែរដល់យូរយូរទៅបានថាអូពួកគាត់ធ្វើតែអញ្ចឹងតើប៉ុន្តែខ្ញុំសំណូមពរថាបើចង់ល្បីធ្វើអ្វីមួយនោះដូចតារាហូលីវូដអីចឹងទៅបាទបកើតស្អីបកើតអីសួនអីនៅប្រទេសកម្ពុជានៅប្រទេសហ៊ីតារាហូលីវូដAngelina នោះគាត់យកកូនខ្មែរមួយទៅចិញ្ចឹមឲ្យចូលសញ្ជាតិណាឥឡូវបានមកដឹកនាំរឿងគាត់មកស្រុកខ្មែរគាត់មានសញ្ជាតិខ្មែរទៀតលោកជីតាបាទបាទហ្នឹងហើយអញ្ចឹងទោះបីយ៉ាងណាក៏សំណូមពរដល់តារាទាំងអស់ជាពិសេសគឺប្រធានសមាគមសិល្បៈកខ្មែរផងសិល្បៈកកម្ពុជាបាទអ្នកនាងចនច័ន្ទលក្ខណាក៏ដូចជាហេងឡុងសូមឲ្យលោកជួយមើលពាក់ព័ន្ធការករណីនេះផងព្រោះខ្ញុំប្រភពច្បាស់ការគឺច្បាស់មែនតើពីរឿងនេះគឺរៀបតែតម្រង់បាទអញ្ចឹងសូមឲ្យបងប្អូនប្រិយមិត្តទាំងអស់ព័ត៌មានធានាផ្សាយគឺព័ត៌មានពិតគ្រប់ទីកន្លែងតើផ្សាយខុសខ្ញុំប្រាប់តែខុសប៉ុន្តែខ្ញុំអាចមានសិទ្ធិលាក់ប្រភពបានបាទបាទអញ្ចឹងលោកជីតាចឹងហើយអញ្ចឹងយើងឈរគូការធ្វើយ៉ាងម៉េចយើងលាក់ប្រភពឲ្យបានតតបានយើងមិនដែលបិទបាំងនៅជនណាមួយប្រើអំពើពុករលួយឬគេហៅថាក្រុមតុកអីទេណាមិនចឹងណាឥឡូវយើងចូលដល់កាលឡើងណាបានថាវិធានបទយើងនៅថ្ងៃនេះមាន12ទេណាបាទ2ទេយើងលើកយកតែបញ្ហាសម្រាប់មួយហើយវិវាទមួយរឿងសាងសង់ខុនដូប៉ុណ្ណឹងទេប៉ុន្តែសាងសង់ខុនដូអត់ចប់ទេណាចប់ទេបាទយើងទៅដល់សំភារបាទត្រូវសម្ភាសឬក៏សុំការបំភ្លឺពីលោកអាជីវងផងដែរបាទក៏សុំសម្ភាសដល់ជួងរួមគ្រូផងបាទហើយយើងទៅថតកន្លែងផ្ទាល់មកតាមខុសខាតដល់កម្រិតដែរមិនអញ្ចឹងបងប្អូនហ្នឹងហើយបាទអញ្ចឹងបានថាកម្មវិធីកំណត់រះនេះកើតមកគឺចង់ឲ្យបងប្អូនបានមើលទស្សនាហើយមេត្តាមានកង្វល់បញ្ហាសង្គមបាទបាទសុំអញ្ជើញខលមកឬក៏អាចណាត់ទៅដល់កន្លែងណាមួយដែលថាកាត់ហេតុដែលត្រូវបានមន្ត្រីជិះជាន់ឬក៏យ៉ាងម៉េចពាក់ព័ន្ធនិយាយរួមពាក់ព័ន្ធនឹងបញ្ហាភាពអសកម្មក៏ដោយស្អីក៏ដោយគឺបងប្អូនខលមកហើយអាចខ្ញុំទៅដល់ទីនោះផ្ទាល់បាទដល់ខ្ញុំចំណាយពេលគ្រប់បែបយ៉ាងទាំងអស់ដើម្បីចុះទៅដើម្បីរំសាយនៅទុកកង្វល់របស់បងប្អូនហើយនឹងនាំព័ត៌មានរបស់បងប្អូនដែលជួបទុកលំបាកហ្នឹងជូនដល់ប្រមុខរដ្ឋាភិបាលឲ្យបានដឹងបាទដើម្បីមានវិធានការដោះស្រាយដើម្បីឲ្យបានរលូនឡើងវិញបាទបាទអញ្ចឹងកម្មវិធីកំណត់រះនេះគឺបង្កើតមកគឺមិនប្រកាន់និន្នាការនយោបាយទេបាទគណៈបកណាធ្វើត្រូវយើងថាធ្វើត្រូវខាងបកណាធ្វើខុសយើងថាខុសខាងក្រុមហ៊ុនណាធ្វើខុសយើងថាខុសក្រុមហ៊ុនណាធ្វើត្រូវត្រូវបើយើងព័ត៌មានយើងនឹងកាត់និន្នាការណាចាប់បាត់បានថាព័ត៌មាននេះគឺមិនអាចអាកាត់ថាអ្នកឯងត្រូវធ្វើអញ្ចឹងអ្នកឯងត្រូវធ្វើចុះអត់ទេបាទគ្រាន់តែជានាំពាក្យឬក៏ជាកំណត់របស់រាជថាណែលោកច ਵਾਈ ក្រុងក៏បីឬសម្រាមលោកច ਵਾਈ ក្រុងចុះធ្វើក៏បីធ្វើអញ្ចឹងធ្វើអញ្ចឹងបានត្រូវអញ្ចឹងណាអានេះយើងគាត់តែបានអ្នកនាំពាក្យតែឲ្យគាត់ទេហើយបើគាត់ធ្វើមិនធ្វើអាចជារឿងរបស់គាត់បាទហ្នឹងហើយបើមិនធ្វើយើងផ្សាយទៀតតើបាទហ្នឹងហើយយើងមានសិទ្ធិផ្សាយតើបាទយើងមានសិទ្ធិផ្សាយតើអ្នកទូទាស់អ្នកកសែតគឺមានសិទ្ធិផ្សាយតើមានសិទ្ធិអីបាទហើយសុំសម្ភារបើមិនលើកបាទយើងដាក់ថាមិនលើកតើមិនលើកទៅបាទហើយគេផ្សាយប៉ះពាល់អីក៏ខឹងមិនអត់លើកតើជាក់ស្ដែងដោយលោកសង្ឃវិសិទ្ធហ្នឹងទេលហ្វូនទៅគាត់តែអត់លើកតែលើកសុំសំភារតើមួយម៉ាត់ពីរម៉ាត់គេថាអត់មានពេលទេសុំឲ្យលោកឯងទេលហ្វូនអឺលោកឯងសរសេរលិខិតទៅសាលាក្រុងអីសិតទៅសាលាក្រុងលោកសង្ឃវិសិទ្ធគាត់មានមួយគាត់សួរតើទេឥឡូវគាត់ធ្វើអញ្ចឹងយើងស្អាយតាមទៅបាទយើងថាអញ្ចឹងតើគាត់ធ្វើអីទៅទៅហើយរឿងហ្នឹងអញ្ចឹងបានថាកម្មវិធីកំណត់រះខ្ញុំបង្កើតជាមួយលោកបារាឡើងនេះគឺក្នុងគោលបំណងជួយសង្គមទេបាទមិនមែនបំផ្លាញសង្គមទេមិនមែនទេហើយបើឃើញខ្ញុំតែពីរនាក់យកបញ្ហាសម្រាមពីបរទេសមកប្រៀបធៀបនៅកម្ពុជាមិនមែនប្រៀបធៀបដើម្បីឲ្យវាយបំបាក់កម្ពុជាយើងទេអត់ទេអត់ទេអត់ទេចង់ឲ្យមន្ត្រីដែលកាន់បន្ទុកហ្នឹងបាទបាទមើលឃើញថាប្រទេសគេធ្វើមិនបានស្អាតវិញយើងយកទៅគេបាទហើយអញ្ចឹងហើយបានថា
dương mưa rồi ngay ở công hôn sân tri dương mưa là prao lan sẽ phải chắc chắc bởi dương dây bởi chi bị khói bởi chi bị khói với máy bật tức bật cho mong tức á lô bà ra nhưng khơi hết tức sầm à tức sầm rám á bà hô ai cực khắc bên phần bà hơi dây mà ha sai rồi hay quạt đặc tạp bê mà trái đi xa tới thư can nè tình nổ xí quạt đặc bàn tay tăng thế tam bà phục là lan sầm em lo lo mà chẳng luôn đây tiệt thật nè thông ấy nè bà anh đang kí phép nhầm chắc đấy bà đang chôm đang thả một cái đấy được chôm sầm tô bà bà sầm tô bà bà à mệt mệt lá này anh đang chụp cái thùng thùng sầm ra bà ờ thùng bà thế thùng tiệt nhưng mà đại miền thùng phóng bà tiệt nhưng mà đại miền thùng thế nàng này bà tiệt gì ta nơi đấy tiệt ta nơi kia sai bà tiệt nhưng mà kia sai ở sầm ra mà toàn sầm ra lấy vô đó là phần cái đặt thì tăng ở dương tập bò chúng sống bây giờ tiếc chúng đây lâu rồi nói bà bà sầm rám na để chúng ăn đốt bánh đốt phần tay bự sầm rám đôi chiếc plastic khi mà đốt thì chúng vô mà ở sàn sinh thịt mổ chảy trầm trời lo nhâm cho ở sát đã bao máu vô từ tạm lấy chỉ lấy mùi bà chúng tôi bây giờ na rồi tiếc lâu chị ta là đây lâu lỏ bà ai rip trong cam thì chụp liền ấy mà đo mà cá bán ấy mà thử bởi sân dưới cảm thi chụp liên đã bay dây bị bánh hạt nợ riêng cực trong xóa cúm mà bản thân bởi sân dưới chụp liên đã bay dây tàm kế nhưng bắt đầu đã bay thôi trong cả nghe sở bài chất hay bê bì lìa dương miên cũng nọt phong hay có xôm áo côn đò tật sọt pro bì đà đài tay tay quam trô trong bát hay xôm áo côn đò cồm hôn RTF xôm áo côn đò cồm hôn lan cồm hôn ai em bà cầm hôn ai em đấy cầm hôn ai em bạn chui ôm thầm cảm thí hay cứ xong ở hôn spring bà cặp bông tại sai về chỉ cam hơi cầm hôn spring biên thì vô bị xe xe nón châu bị bật tìm mà lấy gì dương năng chặt đam sầm hôn nơi khai đọc mùi nít chi phải cả hơi thì vô đại thì vô nó cứ thì vô lên mùi thầm đòn bà ôn chặt vào rắm trong ban chia xa khá nơi tạm đã khét xong tẹt tông trong bát của bán xong tẹt tông tam ca giờ lấy đại miên lấy trụ sắp và say than nơi nông nô của bạn đây xong hai tẹt tông chẳng đo pe bị liêm môi cầm nát rồi bọc cầm thì bao dướng miên ấy chia trong cõi luôn chị ta chia trong cõi còn sơn đồng po đo mật tây đi cá con cầm lang và đập vào bà nâng bờ chi bờ rót cầm bờ chi dương thằng o bà rồi co bờ chi chun bò tê cả đôi bà bờ sân chỉ miên còng phẳng bà bẹ con nâng cá kiếp sừng cọt pi sầm nặng nẹt miệng ẩm nát tu tiêm bát tết rồi gì mà tu tiêm bát tết bà dư thơ tu tiêm bát tết men bạc can này là to là đi thiên hiệp men tinh bá đấy tu tiêm bát tết lô bà dư thơ tu tiêm bát tết bà nâng khai na của dư thơ mà phê pram khai cồng bà dư thơ từng ao bà ao từ cổng vó bà chia bờ rót bà cứ dư thơ bà ao từ miếng cá kiếp sừng cọt pi nào nào mà nẹt cứ dư thơ là bom ôn nâng khai cả bông chám rương đây rương khí toàn đỏ sẹo của chứ nè lâu lâu chị ta chạm mơ hoặc cất cu hướng bom pháo nơi khai cực bông bông chết nơi cực khai cực chết bà chạm mơ tẹt tông cầm chun nơi tin nô mơ tha riêng đây đại miền bành ha đại cái cắt áo ông nhà mà nẹt nâng dạng na dạng đấy chạm mơ sai chiêu riêng nâng bật to tiền bàn tay có xôm ốp ốp sạt tô nơi môi thương bồ rầy miền lục kru mà nẹt quạt áng tha nâng chuôi môi công bạch từ việc cắt pong ấy cái cát pong cát pong tốt tốt bà pong tốt bà quạt sản phẩm pong môi thà công ao việc cát quạt miên năm bị xe nâng cứ xong tạ bay ngay tới mà tới đây cứ chuyện đánh tay mà đó hai bong ôn bà bong ôn á thử cá ai tiện tôi mặc trong bán trong miền lấy quạt hay quạt nơi nơi xin hiệp còn tay np và to pi lai to nick chop trong nâng kho tiện tông của mara thuyền bồ rầy hai bom pháo miền trăm thích của mara thuyền bồ rầy quạt chưa sầm quạt miền sầm lên pi thom chiết bạc quạt cứ trap tam lô can sát bà hai thưa ai bản đai facebook đẹp oh al bình chim xe cứ thiền âm ban chơi mui máu thưa sầm phiền quạt mặt đo san đi dương to bà sầm phiền quạt chiến ban và man và mui bọt đá hai ở lớn ní ôn miên sầm nắng hay ôn ban tập tu cái hai tập tu bàn đầm nâng lõa chẳng ôn xôm ông ao sato hay xôm từ xa lục kru đại chất mốc thả mơ quạt ở vô lui điện mơ quạt mình vô lui thì bà xôm từ xa thế chẳng bờ bom ôn na trời ca rứa đầm trời ca đại miên pong to pong ấy chẳng ai tẹt tong xong nhầm nâng ao lấy lục kru tập tu
តែម្ដងហើយគាត់ថាតនីតមើលជាបានគាត់យកលុយតែម្ដងអេមិនសៃពាណិជ្ជកម្មទេណាប៉ុន្តែសូមអបអរសាទរក្មួយធឿនបរិយបាទដែលបានទទួលការគ្រប់គ្រងហើយក៏សូមអរគុណលោកអញ្ញាសេរីធនដែលជួយគ្រប់គ្រងក្មេងក៏ដូចជាអាយដមលីឆេងសកលវិទ្យាធិការសកលវិទ្យាល័យអាស៊ីអឺរ៉ុបបាទសកលវិទ្យាល័យបេលធីដែលជួយគ្រប់គ្រងឲ្យក្មួយរៀនមកអស់មកអស់ត្រាក់បាទមកចប់អញ្ចឹងដល់ពេលវេលាយើងសម្រាប់ហើយអេសម្រាប់អីបាន10ម៉ោងហើយបាទអស់ម៉ោងបាទអស់ម៉ោងហើយយើងមានតែ2កម្មវិធីទេព្រោះដោយសារនៅថ្ងៃច័ន្ទជួបគ្នានៅថ្ងៃច័ន្ទបន្តទៀតជាមួយនឹងខ្ញុំបាទលោកជីតាជាមួយនឹងសែមបូរ៉ាជួបគ្នានៅថ្ងៃច័ន្ទម៉ោង9កន្លះអញ្ចឹងហ្នឹងលោកតា9កន្លះបាទ9កន្លះបងប្អូនអាចតំណាក់តំណងលេខខ្ញុំបានតាមរយៈ098238566មកខ្សែទៀតគឺ012 6969 79ពីខ្ញុំបាទសែមបារាជួបជាមួយនឹងលោកជីតាម្ដងបាទបាទទូរស័ព្ទរបស់ខ្ញុំបាទ012 876 040និង015 876 040បាទបាទអញ្ចឹងដល់ពេលវេលាហើយយើងសូមជំរាបលាបងប្អូនទាំងអស់សូមអរគុណក្នុងពេលវេលានឹងតាមដានខ្ញុំបាទទាំងពីរសូមគោរពលាទាំងអស់គ្នាបាទសូមគោរពលា